អ៊ូខុងតើឯងមានឃើញអ្វីទេហឹមនៅទីនេះដូចជាគ្មានច្បាស់ហើយបិសាចទេលោកគ្រូតែឈប់សិនហឹមវីវយដូចជាធំក្លិនស្អុយហ៎ស្អុយអ្វីទៅអ៊ូខុងហឹមដូចជាធំក្លិនស្អុយស្អុយផោអូលោកគ្រូផោទាំងមកស្អុយណាស់លោកគ្រូតែលោកគ្រូឲ្យខ្ញុំនេះមើលអីវិញមានឃើញអីផងឯងមានឃើញហាងម៉ូតូអគ្គិសនីទេអូហាង JB ម៉ូតូអគ្គិសនីលោកគ្រូចង់ទិញម៉ូតូអគ្គិសនីជិះស្អីគេលោកគ្រូចង់ទិញម៉ូតូមកបៃតតបាល់វិញចង់ទិញម៉ូតូអីណាតែម៉ូតូមិនស្រួលដូចខ្ញុំនេះហោះនេះស្រួលជាងឯងអាងតែឯងចេះហោះយើងដើរតាំងពីកំពង់ស្ពឺមកដល់ភ្នំពេញឡើងចង់ឲ្យលៀកកលៀងឯងចង់មិនបានជាលោកគ្រូទិញម៉ូតូអគ្គិសនីវិញគឺមកពីយើងគិតដល់ឯងម៉ូតូអគ្គិសនីគឺជួយដល់បរិស្ថានមិនបំពុលដល់បរិស្ថានមិនបញ្ចេញផ្សែងពុលទេអញ្ចឹងនៅពេលដែលឯងហោះទៅលើមេឃគឺមិនបំពុលដល់ឯងទេអូតាមពិតណាចឹងឯងចង់បានម៉ូតូអគ្គិសនីស្អាតស្អាតមានច្រើនជម្រើសច្រើនម៉ូដែលសន្សំសំចៃខ្ពស់ព្រមទាំងអាចការពារដល់បរិស្ថានអាចសាកមកមើលនៅហាង JB ម៉ូតូអគ្គិសនី។